ខេរនសុស្ដីអ្នកនាងថ្ងៃនេះវិលមកជួបជាមួយខ្ញុំសុផាន់មកទៀតតកតុងនឹងការប្រើប្រាស់ជាមួយនឹង Adobe Lightroom អញ្ចឹងទីមួយយើងចូលទៅកាន់នេះមកយើងចូលទៅកាន់ Folder អញ្ចឹងពេលនេះខ្ញុំនឹងជ្រើសរូបពីរនេះអ្វីដែលខ្ញុំចង់បង្ហាញគឺរូបពីរនេះទេអូខេអញ្ចឹងខ្ញុំលើករូបគាត់មកធ្វើការបង្ហាញចឹងហើយយើងត្រូវចូលខាងណារៀងជប់ច្រើនតែរៀងប្រលបតែហើយយើងខ្ញុំចង់មកឲ្យថានេះជារូបដែលគាត់បានធ្វើការថតដល់ខ្ញុំនេះជារូបដែលខ្ញុំថតដល់គាត់ចឹងវាពិតជាផ្ទុយគ្នាស្រឡះមែនទែនអូខេអញ្ចឹងខ្ញុំធ្វើការកំណត់សិនចឹងខ្ញុំចាក់ពើទៅលើពួកគាត ខ្ញុំមើលត្រង់ត្រីដាមវាសារតែមុខគាត់ទាំងពីរគឺស្អាតស្រេចហើយខ្ញុំគន់តាចាក់វាចូលមកតិចទេអូខេโอเคขอบคุณจึงจะต้องเลือกรูปนี้โอเคโอ้ดาสาตักខ្ញុំធ្វើការបង្ហាញត្រង់នេះតាមបន្តិចទីដាសាតាមសិលខ្ញុំរៀងតូចអញ្ចឹងវាពិបាកធ្វើការបន្តិចហ្នឹងអ
Ok rồi rồi hai chương ở khi mình bạn thêm cái lựa chọn đấy chương ở video này khi chúng mình chọn tâm tập bản đăng thế chương ở ngoài đây khi chọn một hai ở quân cameraman ok.